ការប្រើប្រាស់នៅប្រាក់រៀលរបស់កម្ពុជាឲ្យកាន់តែទូលំទូលាយបើស្របពេលដែលប្រាក់ដុល្លាររបស់សហរដ្ឋអាមេរិកគឺមានអត្រាការប្រាក់ខ្ពស់តាមរយៈការដំឡើងនៅអត្រាការប្រាក់នៃធនាគារកណ្ដាលរបស់អាមេរិកដែលលើសពីអត្រាប្រាក់គួររបស់ខ្លួនដែលនឹងធ្វើឲ្យសម្ពាធលំហូរមូលធនចូលកម្ពុជាគឺស្ថិតនៅក្នុងកម្រិតមួយដែលទាបជាងមុនដូច្នេះកម្ពុជាត្រូវតែពង្រឹងនិងពង្រីកការចរាចរប្រាក់រៀលបន្ថែមទៀតធនាគារជាតិនៅកម្ពុជាបានបង្ហាញរបាយការណ៍លទ្ធផលសំខាន់ៗនៃការអនុវត្តការងារក្នុងឆមាសទី1ឆ្នាំ2024ដោយក្នុងនោះទោះបីជាមានបញ្ហាប្រឈមជាច្រើនក៏សេដ្ឋកិច្ចពិភពលោកបង្ហាញពីភាពធន់អាចរក្សាបាននូវកម្ដានកម្រិតទាបក្នុងរង្វង់ 3.2% ប្រហែលរយៈពេលដូចគ្នាឆ្នាំ2023ដែលវិបត្តិទាំងនេះកើតចេញពីបញ្ហាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចរួមមានការអូសបន្លាយសង្គ្រាមរុស្ស៊ីអ៊ុយក្រែនចំនួននៅតំបន់មជ្ឈមបពាដោយវិបត្តិទាំងពីរនេះគឺបច្ចុប្បន្នមិនសូវប៉ះពាល់ដល់សេដ្ឋកិច្ចខ្លាំងនៅឡើយនោះទេគណៈដែលភាពតានតឹងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិននៅតែជាបញ្ហានៅក្នុងការប្រកួតប្រជែងគ្នាចំណែកឯអតិផរណាសកលវិញឃើញថាមាននិន្នាការថយចុះបន្តិចមកនៅត្រឹម 3.2% នៅខែឧសភាតែទោះបីជាយ៉ាងណាក៏ដោយអតិផរណានៅតែខ្ពស់ជាងគោលដៅគឺភាគច្រើនសម្រាប់ប្រទេសដែលអភិវឌ្ឍជាក់ស្ដែងរូបិយវត្ថុដុល្លារអាមេរិកគឺបានដំឡើងអត្រាការប្រាក់គូលតាំងពីខែមីនាមកម្ល៉េះបញ្ហានេះទីផ្សារពិភពលោកបានប៉ាន់ស្មានថាអាមេរិកនឹងបន្ថយអត្រាការប្រាក់តែមកដល់ពេលនេះសហរដ្ឋអាមេរិកគឺមិនបានបន្ថយអត្រាការប្រាក់នោះឡើយដោយមានករណីជាច្រើនដូចជាការដំឡើងនៅក្នុងកម្រិតបច្ចុប្បន្នក៏មានការប្រើប្រាស់ក្នុងកម្រិតសេដ្ឋកិច្ចគឺខ្ពស់ដែលជាកត្តាមិនត្រូវការចាំបាច់បន្ធូរបន្ថយនោះឡើយករណីដំឡើងអត្រាការប្រាក់ខ្ពស់លុយដុល្លារនឹងហូរចូលប្រទេសរបស់ខ្លួនវិញព្រោះថាអាមេរិកគឺជាទីផ្សារវត្ថុមួយនៅក្នុងពិភពលោករួមជាមួយភាពសំទោសរួមជាមួយនឹងភាពដែលមិនច្បាស់លាស់នៃការអូសបន្លាយនៃសង្គ្រាមនៅតំបន់មជ្ឈមបូព៌ាជាដើមបញ្ហាទាំងអស់នេះគឺមានប្រទេសជាច្រើនក៏ដូចជាកម្ពុជាផងដែរបានរងនៅសម្ពាធអំពីអត្រាការប្រាក់នេះជាក់ស្ដែងក៏លោកមកដោយសារតែមានអត្រាការប្រាក់ទាបធ្វើឲ្យអ្នករកស៊ីសេវារមត្ថុគឺអាចកម្ចីបានច្រើនសម្រាប់ការផ្ដល់សេវារបស់ខ្លួនជួវិញបញ្ហានេះដែរសម្រាប់ប្រទេសកម្ពុជាវិញអតិផរណាគឺមិនសូវរងផលប៉ះពាល់នោះឡើយតែអាចប៉ះពាល់ដល់លំហូរទុនមកពីខាងក្រៅទៀតជាងមុនចំណែកឯភាពតានតឹងប្រតិកម្មរវាងសហរដ្ឋអាមេរិកនិងចិនក៏អាចជាការរងប៉ះពាល់ខ្លះៗដល់ការនាំចេញរបស់កម្ពុជាដែរប៉ុន្តែការយោគយល់អាមេរិកសម្រាប់កម្ពុជានៅតែមានគណៈដែលនយោបាយការទូតរបស់កម្ពុជាគឺបានបង្កើតកិច្ចសហប្រតិបត្តិការយ៉ាងល្អប្រសើរនិងគ្រប់ជ្រុងជ្រោយសូមបញ្ជាក់ថាជួវិញអតិផរណាអត្រាប្រាក់គូនេះក្នុងនោះបើគិតជាភាគរយចាប់ពីខែមករាឆ្នាំ2022ដល់ខែឧសភាឆ្នាំ2024សហរដ្ឋអាមេរិកគឺបានដំឡើងអត្រាការប្រាក់គិតជាមធ្យមក្នុងរង្វង់ 3.3% កាណាដា 2.7% អឺរ៉ុប 2.6% កាណាដាអង់គ្លេសបានធ្លាក់មកដល់ត្រឹម 2% ប៉ុណ្ណោះ